ជំរាបសួរពុកម៉ែបងប្អូននេះការតាភ្ជាប់ផ្លូវបេតុងបាទនៅខាងស្វាយព្រៃបាទឃុំភូមិតាពាំងឃុំស្រែអំបិលស្រុកស្រែអំបិលហ៎បាទបាន50%ហើយនេះកង្វល់របស់ពុកម៉ែបងប្អូនឥឡូវត្រូវបានដោះស្រាយហើយបាទប្រាំងគេធ្វើហើយព្រោះពេលភាសាហ្នឹងត្រូវពិបាកភាសាឥឡូវឈប់ពិបាកហើយបាទឈប់ពិបាកហើយអញ្ចឹងការតភ្ជាប់នេះ ប្រវែង200ជាងហ្នឹងម៉ែត្រនេះឥឡូវកំពុងតែធ្វើការសាងសង់បានពាក់កណ្ដាលហើយបាទអរគុណដល់អាជ្ញាធរបាទភូមិឃុំស្រុកខេត្តបាទតែងតែគិតគូរដល់សុខទុក្ខរបស់ពលរដ្ឋអរគុណសម្រាប់ការអភិវឌ្ឍបាទអរគុណសន្តិភាពក្រោមការដឹកនាំរបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតបាទប្រជាពលរដ្ឋសប្បាយអសាទរ ចំពោះកិច្ចការផ្សេងផ្សេងដែលអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទូទាំងប្រទេសបាទដល់ពុកម៉ែបងប្អូននេះឃើញទេបាទបានពាក់កណ្ដាលហើយនៅសល់តែ100ម៉ែត្រជាងទៀតទេបាទហើយហើយអានេះតភ្ជាប់ពីបាទផ្លូវមុខសាលាឃុំហ្នឹងបាទចូលទៅស្វាយព្រៃទៅត្រៀកបេតុងអស់ហើយមកជុំវិញហ្នឹងនៅសល់តែកន្លែងហ្នឹងទីទេអញ្ចឹងអាខាងក្រុមហ៊ុនបាទដែលដេញថ្លៃបានហ្នឹងបាទកំពុងតែធ្វើការសាងសង់បាទអរគុណពុកម៉ែបងប្អូននេះអឺស្អាតណាស់បាទជំរាបលាពុកម៉ែបងប្អូនអរគុណ។